បងប្អូនទាំងអស់គ្នាតើសប្បាយចិត្តទេតើនេះជាសមិទ្ធផលរួមរបស់ប្រជាជនកម្ពុជាមែនទេតើនេះគឺជាផ្នែកមួយនៃសាមគ្គីភាពមិត្តភាពក្នុងចំណោមបណ្ដាប្រទេសអាស៊ានមែនទេតើយើងចាំចាត់តាំងព្រឹត្តិការណ៍ SEA Games នៅឆ្នាំ2043 20ឆ្នាំខាងមុខទៀតឬទេថ្ងៃនេះយើងពិតជាបានយល់ច្បាស់អំពីអ្វីទៅនៃន័យដែលហៅថាកីឡារស់នៅក្រោមសន្តិភាពបើចង់បានការរៀបចំនៅពិធីបែបនេះតទៅទៀតចាំបាច់ណាស់ត្រូវរួមជាមួយរាជរដ្ឋាភិបាលការពារសន្តិភាពឲ្យខាងតែបានចំបញ្ចប់នេះក្នុងព្រះបរមនាមព្រះមហាក្សត្រនៃរាជាណាចក្រកម្ពុជាក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមប្រកាសបិទព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍ SEA Games លើកទី32ឆ្នាំ2023ចាប់ពីពេលនេះតទៅសូមអរគុណSEA Games នៅកម្ពុជាកិត្តិយសដល់ជាតិប្រជាព្រឹត្តិការណ៍ដ៏ធំហេតុ